ាំស្អាតលែទៅប្រទះនៅពេលនេះទេស្អាតណាស់ឃើញភ្លៀមលងស្នែបើសិនបានថៃរំភើបស្លាប់ហើយខ្ញុំសាច់នាងសដូចបនដូចចេកភ្នែកខ្មៅថ្លាដំណើសានសំសំដីស្រាស្រាថ្នមថ្នមចង់តែបីបមថ្នមនាងមិនអោយទៅណាកំពងចាំអើយជួយផងបានទេជួយខ្សឹបប្រាប់គេថាខ្ញុំនេះលួចស្នេហាហើយទៅប្រាប់គេកុំឲ្យគេមានសង្សារៀនចប់កាលណាខ្ញុំចូលដណ្ដឹងមានភ្លៀមអោក៏បានជួយចាំសំដីស្ពានឬសីសូមជួយតាមដានកុំឲ្យប្រងណាប៉ាប្រានអូអីខ្ញុំបានតងនាងទុកយូរហើយបានទេជួយខ្សឹបប្រាប់គេថាខ្ញុំនេះលួចស្នេហាហើយទៅប្រាប់គេកុំឲ្យគេមានសង្សារៀនចប់កាលណាខ្ញុំចូលដណ្ដឹងមានភ្លៀមអោក៏បានជួយចាំសំដីឬសីសូមជួយតាមដានកុំឲ្យប្រងណាប៉ាប្រានព្រោះអីខ្ញុំបានតងនាងទុកយូរហើយ